ប្រហែលហ្វេសប៊ុកមកខូចខែហ្នឹងមែនថៃមិនហ្នឹងគឺមិនតែមកហ្វេសប៊ុកខូចខែហ្នឹងហៃក៏ថាហ្នឹងមិនចាស់ហ្វេសប៊ុកហ្នឹងមែនអូមកនេះមកគេមកហ្នឹងតែតងឲ្យក្បាលមកហ្នឹងមិនតែតងឲ្យក្បាលមកហ្នឹងតែមកអានេះនេះបាយបាយតែតងឲ្យក្បាលមកហ្នឹងមានសួរមកសួរបងអញសួរសួរបងអញមិនសួរសួរបងអញមិនសួរសួរបងអញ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